លោកនីរន្តរ័យហ៊ុនសែនបានបញ្ជាក់ចំពោះថានឹងមិនរៀបរៀងជើងហោះហើរដែលដឹកលោកសមនឹងស៊ីត្រឡប់មកកាន់កម្ពុជាដោយកាច់ចោតប្រកាននោះទីក៏ប៉ុន្តែលោកថាបានត្រៀមកម្លាំងដើម្បីចាប់ដៃគូប្រកួតដែលមានសក្តានុពលរូបនេះឲ្យអនុវត្តទូនៅក្នុងពុនតនីកាតាមការបដន្តទាទូរបတ်តលាការការថ្លែងរបស់នាយរដ្ឋមន្ត្រីនេះបានធ្វើឡើងនៅក្នុងពិធីពកលសញ្ញាបត្រដល់និស្សិតសកលវិទ្យាល័យជាតិគ្រប់គ្រងក្នុងរាជធានីភ្នំពេញលោកនីរន្តរ័យ ហ៊ុនសែនបានថ្លែងបែបឌឺដងទៅកាន់លោកសមនឹងស៊ីទាំងមិនបញ្ចេញឈ្មោះតែប្រៅពាកធ្ងន់ធ្ងន់ដោយអះអាងថាត្រកូលកបាត់ជាតិ៣ជំនាន់លឺថាចង់មកកម្ពុជាវិញទៀតហើយតែបានអះអាងថាបញ្ហានេះដោយសារតែរដ្ឋាភិបាលកម្ពុជាមិនព្រមដកបំរាមជើងហោះហើរដើម្បីបើកផ្លូវឲ្យគាត់អាចចូលមកបានបញ្ហានេះលោកហ៊ុនសែនគូបញ្ជាក់ថាមិនដែលរៀបរៀងទីតែផ្ទុយទៅវិញលោកចង់ឲ្យលោកសមនឹងស៊ីវិលមក កម្ពុជាបានឆាប់ដើម្បី ਲੋ កមានឱកាសប្រើវិធានការច្បាប់លើ ਲੋ កសាមញ្ញនាងស៊ីអញ្ជើញមកខ្ញុំចង់ឲ្យតើអញ្ជើញមកហើយតើវេលាហ្នឹងថាខ្ញុំទៅហាមខត់អីណាជាមួយនឹងយន្តហោះបរទេសមិនឲ្យដឹកខៀនសំដៅចេះថាខ្ញុំមិនដដែលបានហាមខត់ទេណាណាចង់ដឹកអីដឹកទៅដឹកមកសូមអញ្ជើញដឹកមកបើចេះឡើងវិញគេថាឲ្យលោកអូសែនដកកម្ពុជាខ្ញុំមានតើបញ្ជាអីណា ប៉ុន្តែអ្វីដែលខ្ញុំបច្ចៈគឺតែប៉ុណ្្នឹងទេមកដល់ស្វារគុំដោយខ្នោះតែប៉ុណ្្នឹងទេព្រោះទោះថ្ងៃឯងប្រមាណដល់100គ្រួសទៀតអើពើហើយកុំសំខឹមលើហ៊ុនសែនចុះអធិលិកាលើកលែងតួឯងទៅ បន្តថែមពីនេះលោកក៏បានព្រមមានចាត់វិធានការតាមច្បាប់ចម្ពោះអ្នកដែលគ្រប់ត្រួតរកសមរងស៊ីផងដែរដោយលោកសំអាងថាដើម្បីកំចាត់ចោលនៅអវ័យដែលជាមនុស្សគុំវិទ្យាជ្រននិយមចាប់តាំងពីជីត19ឆ្នាំមុនដែលលោកថាមានសែនអត់ស៊ីឬក៏មានស៊ីអត់សែននោះតនយោបាយនៅនេះចាស់ហេតុភ្ជាប់ខ្លួនជាមួយអានឹងមិន ចូលទៅក្នុងការរំលាយចោលគណៈបក្នឹងបតីមើលឆ្លាប់ស្រីទីគណៈបកនយោបាយសាលូវើៗដល់និយាយគ្នាឆ្លាស់ VOD មិនអាចតាក់ទងលោកសំរងស៊ីដើម្បីឆ្លើយតបជុំវិញសាររបស់នាយរដ្ឋមន្ត្រីហ៊ុនសែននេះបាននៅឡែកទីនៅថ្ងៃច័ន្ទនេះក៏ប៉ុន្តែការពីខែកញ្ញាឆ្នាំ2022លោកសំរងស៊ីបានប្រកាសនៅលើ Facebook របស់លោកថាលោកនឹងចូលមកប្រទេសកម្ពុជាដើម្បីចូលរួមសិក្ខាសាលាការតាមរយៈការកោះរបបទីឡាការកម្ពុជា បានដាក់លក្ខណ្ឌជាមុនឲរដ្ឋាភិបាលលុបចោលបំរាមរៀបរៀងជើងហៅនិងវិធានការមួយចំនួនទៀតសម្រាប់ឆ្លងកាត់ប្រទេសថៃដោយពីលគន្លងទៅលោកសមរងស៊ីបានបញ្ជាក់នៅពេលនោះថាបើលោកហ៊ុនសែនមិនលុបបំរាមនេះដើម្បីបើកផ្លូវឲ្យលោកបានចូលមកកម្ពុជាទីវាបញ្បង្ហាញថាលោកហ៊ុនសែនជាមនុស្សកំសាលោកសមរងស៊ីធ្លាប់បានប្រកាសបដាញ្ញត្តិវិលចូលកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ20 19ម្ដងហើយក៏ប៉ុន្តែផែនការនោះត្រូវបានបរាជ័យទាំងស្រុងការបរាជ័យនោះលោកសមរងស៊ីបានសម្អាងថាមកពីគណៈបកកណ្ដាណាមណាចបានហាមក្រុមហ៊ុនអាកាសជលជាតិនិងអន្តរជាតិមិនអោយដឹកលោកមកកម្ពុជាការដាក់ពង្រាយកងកម្លាំងបដិវត្តយ៉ាងសន្ធឹកសន្ធាប់នៅតាមព្រំដែនកម្ពុជាថៃដើម្បីរៀបរៀងគម្រោងវិលត្រឡប់តាមផ្លូវគោករបស់លោកលោកសមរងស៊ីដែលឡោមពត់តដោយបណ្ដឹងពីគណៈបកកណ្ដាណាមណាចត្រូវបានតឡា កម្ពុជាចេញសាលក្រមព្រដានទីតុកម្បាំងមុខអំឡុងខែមីនាឆ្នាំ2021ឲ្យជាប់ពន្ធនាគារ25ឆ្នាំនិងមន្ត្រីស្នាត់8រូបទៀតមានលោកស្រីមូស៊ូហ៊ូលោកអេងឆៃអ៊ីងនិងលោកម៉ែនសថាវរិនជាដើមដាក់ពន្ធនាគារចន្លោះពី20ទៅ22ឆ្នាំដោយចោតពីបទឧបឃាតដែលជាបទអូក្រិតធ្ងន់ធ្ងរពាក់ព័ន្ធទៅនឹងការបដូររំលំរដ្ឋាភិបាល ក្រៅពីការបដិណតិទុះនោះទឡាកាកម្ពុជាក៏បានដកសិទ្ធបោះឆ្នោតសិទ្ធចូលឈ្មោះបោះឆ្នោតនិងសិទ្ធបំពេញការងារក្នុងក្របខ័ណ្ឌរដ្ឋពីជំនួបចោតទាំងនោះផងដែរមន្ត្រីស្និទ្ធនិងលោកសំនឹងស៊ីគឺលោកម៉ែនសុខាវិរិទ្ធបានឲ្យវីរិឌឹងពីប្រទេសបារាំងមកថាសាររបស់លោកហ៊ុនសែនมันមានអ្វីប្លែកទីតែថាគម្រោងវិលត្រឡប់របស់លោកសំនឹងស៊ីក្នុងក្រមការងារមកកម្ពុជានឹងត្រូវបានបង្ហាញយ៉ាងយូរនៅចុងឆ្នាំ នេះចាំមើលតើប្រហែលជាខេតអីខេតក្រួយឬក៏ចុងឆ្នាំនឹងមានឃើញឃើញស្អីស្អីមួយ alert ផលអីមួយណាបាទសាស្រ្តាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណរាយុលថាសានយោបាយបើកផ្លូវរបស់នាយរដ្ឋមន្ត្រី អាបានបង្កប់នៅភាពភ័យខ្លាចទៅលើចលនាគ្រប់គ្រងលោកសមរងសីដែលបញ្ហានេះលោកកិតថាគម្រោងវិលត្រឡប់របស់ក្រមអ្នកនយោបាយប្រឆាំងដែលនេះរឹតតែអាចនៅតែជាឧបសគ្មួយវិញទៀតលោកមើលឃើញថាភ្លើងខៀវរបស់មេដឹកនាំបកកណ្ដាលអំណាចនៅປີនេះអាចជាកាកកើតចេញពីការមិនសប្បាយចិត្តរឿងក្តីក្ដាមនៅទីលាការបារាំងដែលលោកហ៊ុនសែនទីមទាប្រាក់ជំងឺចិត្តចំនួន1អឺរ៉ូពីលោកសមរងសីមិន បានសម្រេចក៏ប៉ុន្តែលោកគិតថាសារនេះនឹងអាចសម្លាប់ជីវិតនយោបាយនៃដឹកនាំក្រុមប្រឆាំងដែលកំពុងរីកទីបើពួកគេមិនរកឱកាសជួលកម្ពុជាដោយការអះអាងទីនោះខ្ញុំជឿចេះដែរព្រោះឃើញគាត់និយាយច្រើនសារដែរហើយគាត់ប្រកាសជាសាធារណៈច្រើនលើកដែរបើមិនគាត់មកលោកនេះទៀត معنات ាគាត់អាចចប់ជីវិតនយោបាយគាត់គាត់អាចទៅនៅក្រៅរហូតទៅបានក៏ប៉ុន្តែលោកគិតថាបើវិបត្តិនយោបាយមិនត្រូវបានដោះស្រាយទីនោះនឹងជំរុញឲ្យកម្ពុជា ពីបន្តខាត់បងច្រើនទាំងផ្នែកជំរុញការអភិវឌ្ឍជាតិបង្កើតជាការប្រេះស្រាំខាងគ umn មនយោបាយកាន់តែខ្លាំងនិងធ្វើឲ្យសង្គមកម្ពុជាពិបាករោគាឯកភាពជាតិដែលបញ្ហានេះប្រឈមដល់ការបាត់បង់បូរណភាពទឹកដីទៅប្រទេសជិតខាងអ្នកនាយកាពិសេសរបស់องค์การស្ថាបតិជាតិជាតិលោកវិទិតមុនតាប៉ុនកាលពីថ្ងៃទី6ខែតុលាឆ្នាំ2022នេះបានលើកឡើងនៅក្នុងកិច្ចប្រជុំក្រុមរក្សាសិទ្ធិមនុស្សរបស់องค์การស្ថាបតិ ជាតិថាការរំលាយគណៈបាស្ងគ្រូជាតិការពីចុងឆ្នាំ2017បានធ្វើឡើងដោយអយុត្តិធម៌លោកបានគូបញ្ជាក់ថាបញ្ហានេះជំរុញឲ្យប្រតិបត្តិគោលនយោបាយនៅកម្ពុជាមានការកៀបសង្កត់ផ្នែកនយោបាយជំរុញឲ្យមានការកាត់ទោសត្រង់ទ្រាយធំលើក្រុមប្រឆាំងដោយសារភៀបមិនអាយក្រេជរបស់ទឡាកា នៅទីកន្លែងពិសេសរូបនេះបានជំរុញរដ្ឋាភិបាលកម្ពុជាទម្លាក់ចូលការចោតប្រកានីនីនិងបញ្ចប់ការគម្រាមកំហែងដើម្បីឲ្យប្រជាគេបានចូលរួមជីវភាពនយោបាយនិងទីនីឲ្យការបោះឆ្នោតខាងមុខមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌តាមយន្តការប្រជាធិបតេយ្យឡើងវិញ។